្រះធរជាយានចំឡងសពសត្វដែលមានវិបត្តិនៅក្នុងជីវិតដោះស្រាយចំណងដែលនៅរូបរិទ្ធស្រាយខ្សែជីវិតឲ្យផុតទុក្ខខាព្រះធម៌ជាច្បាប់បង្ហាញផ្លូវត្រូវនាំសត្វដើរទៅកាន់ទីសុខខាព្រោះនៅសប្បាយស្ងប់ចិត្តកាយយ៉ាព្រះធម៌ថ្លៃថ្លាគុណគប់អត់ដំជនណាប្រព្រឹត្តតាមដោយសីលារួមនឹងបញ្ញាសទ្ធាស្មោះត្រង់មេត្តាករណាបញ្ញាដំរងជីវិតផផង់ឧត្តមប្រប្រីខ្មែរជាតិពុទ្ធសាសន៍ចិត្តបរិសុទ្ធប្រាជ្ញាមួងមុតកប់សុខសួស្តីប្រតិបត្តិសាសនាព្រះពុទ្ធជិនស្រីជាតិខ្មែរថ្លាថ្លៃសេរីមង្គលជាតិពុទ្ធសង្ឃចិត្តបរិសុទ្ធប្រាជ្ញាមួងមុតកប់សុខសួស្តីប្រតិបត្តិសាសនាព្រះពុទ្ធជិនស្រីជាតិខ្មែរថ្លាថ្លៃសេរីមង្គលThank you.
ព្រះធរជាយានចំឡងសពសត្វដែលមានវិបត្តិនៅក្នុងជីវិតដោះស្រាយចំណងដែលនៅរូបរិតស្រាយខ្សែជីវិតឲ្យផុតទុក្ខខាព្រះធម៌ជាច្បាប់បង្ហាញផ្លូវត្រូវនាំសត្វដើរទៅកាន់ទីសុខខាព្រោះនៅសប្បាយស្ងប់ចិត្តកាយយ៉ាព្រះធម៌ថ្លៃថ្លាគុណគប់អត់ដំជន់ណាប្រព្រឹត្តតាមដោយសីលារួមនឹងបញ្ញាសទ្ធាស្មោះត្រង់មេត្តាករណាបញ្ញាដំរងជីវិតផផងឧត្តមប្រប័យខ្មែរជាតិពុទ្ធសាសន៍ចិត្តបរិសុទ្ធប្រាជ្ញាមួងមុតកប់សុខសួស្តីប្រតិបត្តិសាសនាព្រះពុទ្ធជិនស្រីជាខ្មែរថ្លាថ្លៃសេរីមង្គលដំរងជីវិតផផងឧត្តមប្រប័យខ្មែរជាតិពុទ្ធសាសន៍ចិត្តបរិសុទ្ធប្រាជ្ញាមួងមុតកប់សុខសួស្តីប្រតិបត្តិសាសនាព្រះពុទ្ធជិនស្រីជាតិខ្មែរថ្លាថ្លៃសេរីមង្គល